ែយើងរៀនស្មោះដែរតែគេអត់ស្មោះហើយយើងទៅរៀនទៅអីទៀតយើងមិនបាច់រៀនទៅរៀនស្មោះទេបងឯងគិតចឹងខុសហើយមែនគិតចឹងឆោះទេខ្ញុំដើរច្រើនខ្ញុំធ្លាប់ដើរហ្នឹងពីខ្ញុំស្រីគឺដែរបងប្អូនគុកទៀតចាក់គៀវអើយយ៉ាងនេះមកអូយគេការពីហើយបងតាក់ស៊ីហើយសម័យនេះមែននិយាយអញ្ចឹងនិយាយតែគាត់ថាប្តីស្រឡាញ់តែខ្ញុំនិយាយបងតាក់ស៊ីមកសុំ5ទៀតសុំ5ទៀតអូយកំពុងរៀបចំថតទេសុំ5ទៀតខ្ញុំពីមុនមិនមនុស្សចឹងទេចឹងខ្ញុំជឿនឹងមកបានយកលុយក្រោនទៅបាយយ៉ាបាយប្រើទៅបាយអារបាយទៅស្បតែយើងគួរអណិតដល់គេដែលស្រឡាញ់យើងចឹងខ្ញុំមិនទៅអីនេះណាមិនទៅអីនេះចូលពេលយើងមានច្រើនហើយយកទៅពេលអាអ្នកមានច្រើនអ្នកស្រឡាញ់ខ្ញុំមានប្រាប់តាំងចែកថាស្រឡាញ់ខ្ញុំអត់ចេះស្មោះទេហើយខ្ញុំគាត់តែស្រឡាញ់នេះគ្រាមឈឺកុំឲ្យថាងប់ខ្លាំងពេកព្រោះយើងឈ្មោះត្រូវសងសាយើងមិនមែនប្រៃប្រពន្ធទេមិនបាច់ស្រឡាញ់ខ្លាំងតែពេលខ្លះវាចង់និយាយថាមុនដំបូងអត់ស្រឡាញ់ខ្លាំងតែយូរទៅវាស្រឡាញ់ខ្លាំងប៉ុន្តែយើងនិយាយមុនថាស្រឡាញ់គ្នាខ្ញុំនិយាយទៅបីយើងនិយាយមុនហាក់និយាយចឹងក៏ដោយក៏ប៉ុន្តែថាស្រឡាញ់គ្នាគេជិះឆាប់មកហើយទៅមានណាគេអញ្ចឹងទេខ្ញុំអញ្ចឹងទៅបីប្រាប់គេចឹងហើយក៏ដោយក៏ពេលខ្លះអ្នកខាងនោះក៏គេនៅអ្នកខាងនោះគេថាគេដឹងអញ្ចឹងហើយប៉ុន្តែគេនៅតែដាក់ចិត្តដាក់កាយស្រឡាញ់យើងយើងគ្រាន់តែឃើញគេផងទៅមើលដាក់បាត់អីអូនណែអូនអីសំបងតាកូនមិនសើនឹងបាត់ខ្មែរក៏មិនណយដែរសត្វតែពុំហើយគិតមើលទៅគ្នាដឹងថាយើងអញ្ចឹងហើយហើយនៅតែស្រឡាញ់ IT មានណាគេអញ្ចឹងនៅតែស្រឡាញ់ទៀតវាធំធេងណាស់ហើយមកអូនមិនបានដែរជាការស្រឡាញ់គ្នាថ្ងៃប្រៃអូនឯងបន្តអោយក៏មិនក្បល់ថាខ្ញុំត្រូវលេងគេចង់ថាខ្ញុំមិនចង់ឃើញគេត្រូវជួបរលំមកទេអូនប្រាឡងឯងឡែកស៊ូមីចាំតែស៊ូមឺនេះណាចាំឃើញបងរីអីមើលអ្នកផងជិះមិនអត់ជិះមិនអត់ទៅណាចាប់លេខបាក់មុខ IT អត់លេខបាក់មុខសាក់លេខ1អ